ជំរាបសួរប្រិយមិត្ត What's up ទាំងអស់គ្នាបាទថ្ងៃនេះយើងមានវីដេអូថ្មីទៅហើយបាទគឺយើង vlog ធម្មតាហើយឆ្ងល់ថាខ្ញុំទៅណាខ្ញុំយករបស់ទៅ return ខ្ញុំទៅទិញថ្នាំស្ប្រាយបាញ់សក់ design ធ្វើមកសក់រហូតដល់ហើយទៅ pick up បជើងមកញ៉ាំទៅ Let's do that ទាំងអស់គ្នាបាទឥឡូវបានមកដល់ mall ហើយបើសិនជាអ្នកគេស្គាល់ mall ហ្នឹងទេ mall ហ្នឹងគឺជា mall ដំបូង high first block របស់ខ្ញុំដែលខ្ញុំបានធ្វើហ្នឹងបើមិនជឿទេខ្ញុំដាក់ឲ្យបើសិនជាចាំអូខេឥឡូវយើងមកដល់ Sarito mall ហើយយើងនឹងចូលទៅ explore the mall Let's go យើងទៅបានហ៎កន្លែង mall យើងហ្នឹងនេះផ្លូវដើរចូលយើងចតឡានកន្លែងនេះលឹកមុន first vlog របស់យើងហ្នឹងហើយនេះក៏ជាកន្លែងដែលខ្ញុំធ្វើការដំបូងដែរធ្វើការរបស់ខ្ញុំនៅក្នុង mall ហ្នឹងគឺធ្វើតាំងថ្នាក់ទី10រហូតដល់ហៀនចប់ college ឥឡូវធ្វើការកន្លែងផ្សេងម្ដងតើមិនឆន់ enough of that យើងទៅ pick up បិជើងតាមបិជើងអីបាទថ្ងៃនេះយើងបានពាក់បិជើង Nike Air Max ពណ៌ខៀវខ្ញុំមានគ្រប់ពណ៌បាទ Nike Air Max ពណ៌ខៀវពណ៌សលេតក្រូចពណ៌ខ្មៅសុទ្ធហើយជាមួយនឹងពណ៌ក្រហមហើយបន្ទាប់ពី pick up បិជើងខ្ញុំទៅទិញរបស់ return របស់អីហើយខ្ញុំនឹងរៀបទូស្បែកជើងរបស់ខ្ញុំដែលសាច់ខ្ញុំទិញប្រអប់រៀបជើងហ្នឹងចឹងទៅអ្នកទេអង្គុយមើលខ្ញុំរៀបជើងឡើងទៅក្នុង vlog នេះអុយលេងឈឺលេងស្ដាប់ vlog មើលវីដេអូសុបាយទាំងអស់គ្នាបាទយើងខានធ្វើវីដេអូបែបហ្នឹងយូរហើយចឹងទៅយើងចាប់ផ្ដើមធ្វើវីដេអូហ្នឹងសារឡើងវិញទៅហើយ it's fun មិនមែន fun សម្រាប់អ្នកនរគ្នាបាក់ខាបានតែហ្វានសម្រាប់ខ្ញុំដែលសារខ្ញុំធ្វើចឹងទៅវាសប្បាយចិត្តវារីករាយមានអីស្ត្រេតយើង just chilling doing your own thing you know saying Thank you. Thank you.Okay, thank you. Thanks so much. Yeah. បាទឥឡូវបានជើងហើយឡរមើលសិនឈ្មោះរបស់ខ្ញុំ Cameron. Ooh, look at that. There you go, sir. And I just have benches right here on Amazon. មានជើងខ្មៅសុទ្ធលើកនេះយើងទិញខ្មៅសុទ្ធដែលថាពាក់ធ្វើការក៏បានពាក់ជាមួយស៊ូតក៏បានគ្មានអ្នកគេដឹងទេឡើយឡរសិនThank you.
ចង់ថាអ្នកនេះលើយើងបានពីអាប់ស្បែកជើងហើយហើយបើជើងហ្នឹងខ្ញុំទិញដសាពេលហ្នឹងខ្ញុំថាមកដោថ្មនេះអង្ការឯងហើយទៅដើរកាត់ store ហ្នឹងក៏ឃើញស្បែកជើងហ្នឹងវាដាក់ថា discount 50% ហើយទៅខ្ញុំតាំទិញស្បែកជើងមួយខែមុនហ្នឹងឯងមួយខែមុនស្បែកជើងប៊ូណាមិនបែកធ្វើការហ្នឹង1.200ស្របតាំងតាក់ទៅហើយសម្មងថ្ងៃនេះស្បែកជើងផផហ្នឹង discount 50% ហ្នឹងទៅចាំកៅទិញបដាអើយអត់ចង់ទិញទេតែទិញបដាទៅដសារចុះ 50% ហ្នឹងទៅទិញមួយគូ700 after tax ហ្នឹងទៅពេលយើងចំណេញវា700ដែរមិនញ៉ៃអញ្ចឹងណាបានស្បែកជើងពីរបគូទៀតហើយអានេះមានមួយតែនៅផ្ទះមានមួយទៀតដសារខ្ញុំទិញពណ៌ផ្សេងមួយទៀតឥឡូវយើងទៅកន្លែងសិបពីរបស់សិនយករបស់ទៅ return ដសារទិញជើងអនឡាញមួយនោះវាធំពេកហ្នឹងទៅយើងយកទៅ return វិញតែបើជើងផ្នែករបស់នេះហ្នឹងអាចខ្ញុំទិញ discount ហ្នឹងទិញត្រូវទេចឹងទៅអត់ return ហ្នឹងទេយើង return ឲ្យជើងមួយទៀតជីឡានខ្ញុំចូលចិត្តបើកកញ្ចក់ណាដោយសារវាខ្សោបរិសុទ្ធនៅស្រុកនេះវាសឹកដីហុយហ្នឹងទៅខ្ញុំជីឡានបើកកញ្ចក់ផងតែបើសិនជានៅខ្មែរខ្ញុំជីឡានក៏បើកកញ្ចក់ដែរតែបើជីផ្លាកាសឬក៏ជីតាមខែខ្ញុំបើកកញ្ចក់តិចតិចដោយសារដីហុយហើយមួយទៀតអ្នកនៅក្នុងឡានអត់ចូលចិត្តទេដូចជាអាវ៉ៃអ៊ីឬក៏គ្រួសារខ្ញុំអត់ចូលចិត្តបើកកញ្ចក់ទេដីហុយផងខ្សោឡានដីឡានម៉ាស៊ីនឡានអញ្ចឹងទៅគាត់អត់ចូលចិត្តតែខ្ញុំទៅបីបើកកញ្ចក់ក្តៅក៏ខ្ញុំនៅតែបើកកញ្ចក់ដែរដសារយើងមួយចំណាញ់សាំង2បាំងខ្យល់ធម្មជាតិ3វាលហើយមកគឺអេមងអេមងចឹងតែអ្នកគេចិត្តបើកឡានហ្នឹងបើកផ្លូវលឿនផ្លូវធំពេលធ្លាក់កញ្ចក់ជីកទៅគឺដឹងហើយហើយពេលយើងពេលខ្ញុំប៉ណ្ណាំងឡានហ្នឹងធ្លាក់កញ្ចក់ចឹងសុទ្ធដល់100ជាង200អូខ្យល់មកមកហឹងនិយាយទៅ140គេហៅថា90ម៉ៃលនេះពេលដល់ប៉ុណ្ណឹងបាទខ្ញុំបិទកញ្ចក់ដោយសារខ្យល់មកមិនទំហងស្ដាប់អែលឺអញ្ចឹងទៅបាទខ្ញុំទៅប៉ណ្ណឹងហើយខ្ញុំបិទកញ្ចក់ឡើងវិញមានមីតអុយមើលទៀតមិនចានឡើយទៅកន្លែង return របស់សិនអូយញ៉ៃដែរដល់ហើយបាទមកដល់ហើយហៅថា UPS store គេមានប្រអប់របស់គេតែខ្ញុំបោះចោលប្រអប់របស់គេឥឡូវយកប្រអប់ពីជើងចុះដាន់ខ្ញុំមកដាក់ក្តារឲ្យសែមែនសែមែនខ្ញុំខ្ជិលដាក់ប្រអប់របស់វាចឹងទៅខ្ជិលបិទស្កតខ្ជិលព្រិនក្តារឥឡូវអស់ដល់ពីប្រាយបាទឥឡូវមកដល់ផ្ទះវិញហើយឥឡូវកុំញ៉ៃច្រើនយើងបានហើយប្រអប់នេះមើលហើយហើយប្រអប់ហ្នឹងគឺជាប្រអប់ប្រអប់របស់បើជើងហ្នឹងបើជើងមានប្រអប់ហើយប្រអប់នេះសម្រាប់ប្រអប់របស់គេទៀតយំយ៉ាត់បាទប្រអប់បើជើងគឺបែបនេះបាទនេះចឹងតើយើងត្រូវបត់វាញុកវាហើយវាចាញ់ជាបែបនេះអូហូយណែឆក់ទៀតណែឆក់ប្រអប់ខ្លះយើងត្រូវបិទវាឲ្យចូលស្នុកចឹងតើអត់សិនល្អចឹងតើរបៀបមានគាត់ទីមកបំហឹងវាអាចលបោតាំងនេះមកវិញតើនេះយើងឆក់ទៅបាល់មួយបាទបាល់មួយចេញជើងមកហ្មងបាទបែបនេះឃើញហ៎បាទវាមកពីងដាក់បាន Timberland បាទអូយដាក់បានសិត Timberland ដាក់បឆោតកើតឯងដូចសាប់ជើងនេះវាខ្ពស់ហើយតែដាក់ប្រដេកខ្លាំងហ្នឹងក៏លយដែរមើលចង្កៀងមកឃើញរូបរាងហ្មងមើលពីលើមកអូយ Damn Son Damn យើងត្រូវរៀបប្រអប់នេះប្រហែលជា4 5 10ទៀតញ៉ឹងទៅ
One eternity later. Bạn đã sang những bạn đạm chương cho nên đi ở bị bởi giới chẳng tứ dương đặt cho à phải hai bảo vệ bảo ấy bạn nên cứ chân này cứ bảo dương mà lợi dương đặt cho để nhầm phép chẳng nhưng mình bỏ này nhưng mình bỏ này hay mình bỏ có hôm tiết lợi dương để chân nhưng bỏ với cho bảo ấy tập mà bỏ có hôm tiết tình máu đã bẹt tay bạn cứ thông mây chơi ngon vé ba mà ồ ngọt bay hay tới mình cần lẹ vì á sao bây giờ đã phải cho lời kia mà nay hai bị chơi nhân thôi ca mới tiết nhổ em muốn đi châu bọc ọc đón và cứ thâm mây cho đơn mà bọc không may mà đón hai bọc ô chi mà đón bà này nâng nhầm mình buồn bọc mối bí bấy tại mẹ bấy để xa chả gì ở mối nhìn tới chọc bà đó mình ấy mình buồn bò mà nhầm bẹt tật khmer mà đòn đó bẹt tật khmer hay màu bị khmer nắng sky sea ah lời sao tật bay bò thế bà này cái trang bán mà lũ ơi này này cái trang bán là pro harriot chui mention pro harriot máu trang bán mới nhé lũ ơi ba đẹp trăm hai hai bà cất tham mèo mày tái mèo lắm lôi mà ôi nè này screen mà nhầm bạn thay rồi dân đặt nơi trong khả năng tới bây giờ trong prao vì để sao bị chơi nó nghe sao vẽ nhìn tới dân đặt nó trong tù hơi dễ đấy ta khang lớn đôi từ lìa dân bật thay là quá môi và dân đặt nắng môi tới đặt gỗ khô kho gỗ khô và còn ai vía từ lìa về mà ôi mới bị lừa đó còn đang quyết em mình tên và sang dịch to đó lừa nên tiếc đang nhà mỏ tên thay nha, video mình tập là tên mình chọn cho người tha. Bye, see you forever, thank you for watching and enjoy the video.